បងអាយើងស្រឡាញ់គ្នាយូរហើយហើយបងឯងគិតនាំអូននឹងទៅលេងខាងគ្រូសាស្ត្របងឯងឲ្យគាត់ស្គាល់អូនខ្លះទេអីអូនហើយទៅមិនកើតផ្ទះបងឆ្កើកើតណាស់ឆ្កើមួយនោះចង់បងអូនពីណាទៅទៅតបានដែរវាអូរឿងគ្រូគេខំគេដេញគេមកហ៎គេទៅលេងផ្ទះបានទេបែរកោះអូនហីបងទៅខកណែទៅអីមកបងស្រឡាញ់ណែឡើងឡើងណែសាន់ដែរអូខេWe you hai on chong sko tiang oi chbang tha bong mon mien nea na song sa khnie lang yu chang chuop mong pa bong tha po kwon nau chngai mon chue knong teah mien tae chngai kaach on khlaich tha bong kamlang khlaing khlaបងចង់ទៅជួបជុំជុំបានទេអូនម៉េចតាមមកតែជួបមកផ្លែតើតើមកផ្លែណាតាមមកផ្លែទេបងបែរទៅខកឲ្យពីឥឡូវម៉ងអូម៉ងទុំ3ទេមកម៉ៅអូអូនមិនឲ្យគិតមកម៉ៅដល់ទឹកដងមកម៉ៅអត់អីទេមកម៉ៅក៏បានណាហើយបងតែយកនៅក្នុងកបោប៉ះអរគុណបងមកម៉ៅហ៎